ញោមសប្បាយចិត្តទេឃើញភ្លេងខ្មែរឃើញតែកូនឃើញកុំឲ្យគេកុហកបានមើលសហរដ្ឋអាមេរិកហើយជួយអីខ្លះអមាញ់ទិញដេះហ៎ទិញដេះឈ្មោះ10ដុល្លារ10ដុល្លារណាធ្វើមកឥឡូវសាតន្ត្រីជន់ពីការទេញោមយុទ្ធជន់ពីការThank you.
ុនខ្ញុំរកខ្ញុំចិត្តចង់តាមលោកតែខ្ញុំកណាចាំហេឡូអត់ដែរឲ្យកូនហៅម៉ាក់កណាហេស្អីម៉ែឯងកណានឹងស្អីគេដល់ពួកលោកទៅកណាខ្ញុំកណាខ្ញុំងាកមកកូនវិញហៅក៏កណាដែរឥឡូវអូនចាញ់ជូ
ត្រីជន់ពីការណាញោមយុទ្ធជនពីការ